បន្ទាប់មកខ្ញុំក៏ចង់ជួបបារីដែរតើអ្នកកំពុងតែលេងសើចឬការលើកជើងខ្ពស់ដ៏ស្រស់ស្អាតរបស់ជាងមូបានទាត់ដោយផ្ទាល់នៅពន្លឺនៃការផ្លាស់ប្ដូរយ៉ាងជិតស្និទ្ធវាក៏បានទាត់ចូលទៅក្នុងបេះដូងនៃចលនាជិតស្និទ្ធប៉ុន្តែចិត្តនឹងឧបាយកលនេះគាត់បាននិយាយចេះថាគាត់ត្រូវបានគេបាក់ដោយប្រើកណ្ដាប់ដៃនិងជើងដែលវាគ្រប់គ្រាន់ដើម្បីដោះស្រាយជាមួយអ្នកដងក៏មិនហ៊ានវាស្ត្រីដែរកុំគិតច្រើនពេកពីខ្ញុំចិនចៅហេតុអ្វីបានជាអ្នកខ្លាចជាមនុស្សអាក្រក់ដូច្នេះចិនចៅបានសារភាពដោយត្រង់គាត់មានចរិតល្អឥឡូវនេះបងប្រុសអ្នកបានអន្តែតនៅក្នុងទន្លេ80នៃពេលវេលាកាលពី2ឆ្នាំមុនបន្ទាប់មកចិនចៅបានប្រតិកម្មជាងមូទើបតែហៅឈ្មោះពេញរបស់គាត់មិនបានហៅគាត់ថាជាបងប្រុសទេខ្ញុំបានសម្រេចចិត្តហើយចាប់ពីពេលនេះទៅខ្ញុំនឹងមិនហៅអ្នកថាបងប្រុសទេគ្រាន់តែហៅឈ្មោះរបស់អ្នកនិងសម្រាប់ការផ្លាស់ប្ដូរឈ្មោះតាមពិតវាជាជំហានដំបូងសម្រាប់ជាងមូដើម្បីគូបន្តច្បាស់រវាងបងប្រុសនិងបងស្រីវាទើបតែពេលនេះទេអ្នកបានយកវាងរវត្តទៅវិទ្យាល័យ Shaken ជាកន្លែងដែលចិនចៅធ្លាប់សិក្សាខ្ញុំចង់ឲ្យគាត់ដឹងកាន់តែច្បាស់អំពីចិនចៅគឺជាងមូដែលជាក្មេងជំទង់ម្នាក់សម្លឹងមើលក្មេងជំទង់ដែលមានចិត្តខ្ពស់នៅលើតារាងគិតយូរវាគឺចិនចៅនៅពេលគាត់នៅក្មេងនៅពេលនេះណាបានចង្អុលបង្ហាញឈ្មោះនៅជាប់នឹងរូបថតហើយបានហៅដោយស្នាមញឹមដោយនិយាយថាឈ្មោះរបស់ពួកគេមានសំណាងពេកដែលមិនអាចនៅជាមួយគ្នាបានភ្នូជាងចៅជាងគឺពេលថ្ងៃត្រង់និងពេលថ្ងៃត្រង់ប៉ុន្តែពាក្យ4យ៉ាងសាមញ្ញគឺដូចជាម្ជុលស្ដាងទីងបេះដូងនៃភ្នូទន្លេខ្នងអារម្មណ៍លាក់កំបាំងត្រូវបានគេដើរគាត់គឺផ្អែមនិងស្រស់ស្អាតនៅក្នុងបេះដូងរបស់គាត់ជាងថំភ្លាមបានសម្រេចចិត្តស្នាក់នៅមែនដើម្បីសិក្សាដើម្បីនៅក្បែរខាងជីងចៅហើយស្ថានភាពបងប្អូនបង្កើតដែលមានទាំងយប់ទាំងថ្ងៃបានជាប់ក្នុងចិត្តរបស់ជាងមូគាត់ពិតជាចង់បំបែកខ្សែពិភពលោកនេះណាស់គ្រាន់តែបន្ទាប់មកសាន់ឡៃបានហៅនៅក្នុងឡានពីកអាប់ពណ៌ផ្កាឈូកដ៏សេកស៊ីរបស់គាត់បានធ្វើដំណើរពិសេសដើម្បីស្វែងរកជូនខ្ញុំចង់ឲ្យគាត់រួមដំណើរជាមួយខ្ញុំទៅកន្លែងហាត់ហ្វឹកហាត់បាក់បោផ្លាស់ទីបេះដូងរបស់មូខ្ញុំចង់សាកល្បងជាបណ្ដោះអាសន្នថាតើចំណាចិត្តនឹងចំណាយឬអត់ដូច្នេះខ្ញុំបានសន្យាដោយចិត្តណាថានឹងឲ្យសាន់ឡៃរងចាំ2នាទីគាត់ចូលហើយយកអ្វីមួយហើយចេញមកប៉ុន្តែមុនពេលគាត់ទៅរកល្បិចជិតស្និទ្ធខ្ញុំបានទិញវាសម្រាប់គាត់កាលពីយប់មិញនៅពេលមីងរបស់ខ្ញុំស្រាប់តែរកឃើញវត្ថុការ៉េពី3នៅក្នុងកាបូបហើយគាត់ចង់ដឹងចង់ឃើញការដកដង្ហើមរបស់សិស្សភ្លាមតែបិទដូចដំឡូងក្តៅវាពិបាកក្នុងការស្មុគស្ងាត់ហើយចេញមកក្នុងអារម្មណ៍ល្អហើយអ្នកអាចមើលឃើញគំនិតចៃដន្យទាំងអស់ដែលកំពុងកើតឡើងនៅក្នុងក្បាលរបស់អ្នកគាត់ពេញដោយល្បិចមាននរណាម្នាក់ផ្សេងទៀតជាងមូបានទម្លាក់ក្បាលរបស់គាត់ដោយចិត្តណាហើយដើរចេញយ៉ាងលឿននឹកស្មានមិនដល់យើងយ៉ាវស្រាប់តែគាត់ខ្ញុំមានកូនសោជាងមូបានរត់យ៉ាងលឿនជាមួយនឹងកូនសោមើលគាត់រត់គេខ្លួនក្នុងល្បឿនបំបែកជីងចៅមើលទៅមិនអាចពន្យល់បានទេនេះនៅតែជាប់នឹងខ្ញុំឥឡូវនេះភ្លាមជិះវៀងខ្ញុំរត់លឿនជាងក្រពះរបស់អ្នកគិតពីភ្លៀងតិចនោះខ្ញុំនៅតែមិនស្រួលតែ2-3វិនាទីប៉ុណ្ណោះល្ខោនតូចនៅក្នុងគំនិតរបស់គាត់បានឃ្លាតឆ្ងាយពីបងប្រុសគឺមិនមានស្នេហាទេថ្មីនេះរត់គ្រប់វិធីរហូតដល់គាត់មានស្ត្រីម្នាក់ទៀតនៅខាងក្រៅរឿងគួរឲ្យស្ដាយត្រូវបានសម្ដែងដោយផ្ទាល់សម្រាប់ភាព80នៅពេលឡានឆ្លងកាត់វិទ្យាល័យសាកលសាន់ឡៃបានជេរជាធម្មតាអំពីអតីតកាលរបស់ជីងចៅជាងមូមិនអាចជួយបានទេប៉ុន្តែសួរថាតើជីងចៅមានស្ត្រីដែរឬទេប្រឈមមុខនឹងសំណួររបស់ជីងមូសាន់រ៉ាបានបង្ហាញព័ត៌មានលម្អិតសំខាន់គាត់បាននិយាយថាមានប៉ោតូចមួយនៅលើកូនសោឡានរបស់ជីងចៅវាមានតម្លៃណាស់អស់រយៈពេលជាច្រើនឆ្នាំសាន់ឡៃបានធ្វើចលនាថាជីងមូនឹងដឹងចម្លើយប្រសិនបើគាត់មានឱកាសមើលវាបេះដូងរបស់ជាងមើលបានរំលងត្រូវប្រកាសថាការទីរបស់អ្នកត្រឹមត្រូវនៅពេលអំដំណើរចំនួនទី3ដើម្បីអនុវត្តការបើកបរជាងមីក៏ស្រាប់តែចាប់អារម្មណ៍ខ្ញុំចង់ខ្ចីឡានហើយសាកល្បងបន្ធូរអារម្មណ៍បងប្រុសសានលីវរបស់អ្នកមិនទាន់បានរៀបការនឹងមានកូននៅឡើយទេកុំបារម្ភខ្ញុំវោះសកម្មភាពជាបន្តរបស់ជាងមូបន្ទាប់ពីចាប់ផ្ដើមភ្ញាក់ផ្អើលដោយផ្ទាល់សានឡៃគ្មាននរណាម្នាក់រំពឹងថាគាត់នឹងមិនដែលបើកបរយន្តទេគ្រាន់តែតាមជំហានក្នុងការថតសម្លេងការរសាត់ត្រូវបានធ្វើយ៉ាងស្អាតនិងដោយដៃនេះប្រហែលជាមរតកគ្រួសារឪពុករបស់យូស៊ីគីគឺជាអ្នកបើកបរប្រណាំងដ៏ល្បីល្បាញម្នាក់នៅវ័យក្មេងគាត់ត្រូវបានប៉ះពាល់នឹងទ្វារតាក់ទងនឹងការប្រណាំងជាច្រើនចាប់តាំងពីគាត់នៅក្មេងដាវហ្គែនរ៉េបានចុះហើយសម្លឹងមើលដោយយកចិត្តទុកដាក់គាត់ត្រូវបានគេព្រមចេញឆ្ងាយខ្ញុំមិនអាចជួយបានទេប៉ុន្តែអបអរសាទរនិងសរសើរគាត់ចំពោះភាពអស្ចារ្យមិនយូរប៉ុន្មានមិត្តល្អបំផុតរបស់ជាងមូបានមកអ្នកបានប្រាប់ជាងមែនថានាងបានចុះឈ្មោះចូលរៀនសាលាបើកបរនៅទីក្រុងបាងកកអ្នកអាចទៅសិក្សានៅថ្ងៃបន្ទាប់មកគាត់បានស្នើឲ្យយកជាងមីលទៅពិធីជប់លៀងដែលពោពេញទៅដោយបរិសង្ហាបន្ទាប់មកគាត់បានចាក់ចេញពីសានឡៃហើយអូសជាងមូទៅឆ្ងាយបរិសង្ហាគឺដូចជាពុកជាងមូត្រូវបានស្រឡាំងកាំងដោយប្រាក់ដែលស្រវឹងនេះការហៅទូរស័ព្ទពីជីងចៅភ្លាមបានចូលមករកមើលឈ្មោះរបស់អ្នកហៅចូលភាពខ្មាស់អៀននឹងការសង្ស័យថាគ្នាបានកកកុញពេញមួយថ្ងៃបានចូលមកក្នុងគំនិតខ្ញុំភ្លាមដោយមិនស្ទាក់ស្ទើរគាត់បានចុចព្យួរដងហើយព្យួរដោយផ្ទាល់នៅចលនាធិវន់ប៉ុន្តែជាងមូពិតជាមានការភ័ន្តច្រឡំជាងអ្នកដទៃគាត់ចាប់ផ្ដើមគិតម្ដងទៀតជាធម្មតាខ្ញុំមើលទៅធ្ងន់ធ្ងរណាស់ហើយអ្វីបានជាអ្នកផ្ដល់ឲ្យគាត់នៅប្រភេទនោះភ្លាមគាត់ចង់សួរប៉ុន្តែមិនហ៊ានសួរទេតើមានអ្វីកើតឡើងប្រសិនបើខ្ញុំចោះក្រដាសបង្អួចហើយសូម្បីតែប្អូនស្រីខ្ញុំក៏មិនអាចធ្វើបានដែរនៅពេលនេះការផ្លាស់ប្ដូរថ្មីនេះបានផ្ញើសារមួយទៀតទៅគាត់ណាចាប់ផ្ដើមផ្ដល់ដំបូន្មានដល់គាត់វាត្រូវបានផ្ដល់អនុញ្ញាតឲ្យប្រើការស៊ើបអង្កេតបញ្ច្រាស់ដើម្បីធ្វើពុតដោយចិត្តអ្នកថាមានមនុស្សផ្សេងទៀតនៅជុំវិញដើម្បីមើលប្រតិកម្មនៃចលនាថ្មីនេះជាងមូបានប្រញាប់ស្វែងរកការព្យាបាលដូច្នេះគាត់បានធ្វើតាមគំនិតរបស់មិត្តស្រីរបស់គាត់ចាប់ផ្ដើមនិយាយដោយចិត្តណាធ្វើឲ្យបានគ្រប់គ្រាន់សម